រឿងរថយន្តក្រុងមរណៈនៅជនបទដាច់ស្រយាលមួយនៅខេត្តកំពង់ឆ្នាំងមានរឿងនិទានគួរឲ្យខ្លាចមួយដែលគេខ្សឹបប្រាប់តគ្នាអំពីរថយន្តក្រុងមរណៈវាជារថយន្តក្រុងដ៏សែនចាស់ដែលគេនិយាយថាធ្លាប់ជួបគ្រោះថ្នាក់ដ៏រន្ធត់កាលពី30ឆ្នាំមុនបណ្ដាឲ្យអ្នកដំណើរទាំងអស់បានស្លាប់ប៉ុន្តែនៅរាត្រីខ្លះពិសេសនៅពេលដែលមានអប្សរាគ្របដណ្ដប់នៅលើដងផ្លូវរថយន្តក្រុងនោះនឹងលេចឡើងជាថ្មីដឹកអ្នកដំណើរទៅកាន់ទីបញ្ចប់ដ៏អាថ៌កំបាំងមួយសុគន្ធជាយុវជនអាយុ25ឆ្នាំជាអ្នកភូមិធម្មតាម្នាក់ដែលតែងតែធ្វើដំណើរទៅសាលារៀននៅឯទីក្រុងដើម្បីសិក្សាថ្នាក់ឧត្តមសិក្សាយប់នោះគេបានខកជិះរថយន្តក្រុងជើងចុងក្រោយហើយត្រូវរងចាំនៅចំណតដ៏ស្ងាត់ស្ងៀមមួយអប្សរាចាប់ផ្ដើមហុំព័ទ្ធជុំវិញធ្វើឲ្យសុគន្ធមានអារម្មណ៍ថាមិនស្រួលស្រាប់តែពីចម្ងាយពន្លឺចង្គៀងរថយន្តក្រុងចាស់មួយបញ្ចេញពន្លឺលឿងស្រអាប់បើកចូលមកជិតគេរថយន្តក្រុងនោះមើលទៅចាស់ខ្លាំងតួរថយន្តច្រេះនិងមានស្នាមប្រេះជាច្រើនទ្វាររបើកព្រមទាំងមានសំឡេងកុកកឹកអ្នកបើកបរម្នាក់ដែលស្លៀកពាក់ឯកសណ្ឋានរហែកនិងមួកគ្របមុខគ្រាន់តែលើកដៃក្រវីឲ្យសុគន្ធឡើងដែលគ្មានជំរើសផ្សេងសុគន្ធក៏សម្រេចចិត្តឡើងជិះរថយន្តនោះនៅខាងក្នុងរថយន្តក្រុងមានភាពស្ងប់ស្ងៀមយ៉ាងចម្លែកអ្នកដំណើរប្រមាណជា10នាក់អង្គុយស្ងៀមមុខស្លេកស្លាំងនិងភ្នែកសស្រអាប់សុគន្ធព្យាយាមសួរអ្នកជិតខាងថាតើរថយន្តនេះទៅណាប៉ុន្តែគេគ្រាន់តែសម្លឹងមកវិញដោយមិននិយាយស្ដីអ្វីទាំងអស់អង្គុយបានបន្តិចក្លិនស្អុយដូចជាសាកសពចាប់ផ្ដើមហើរពេញក្នុងរថយន្តក្រុងបន្តបើកកាត់អាប់តែផ្លូវហាក់ដូចជាមិនធ្លាប់ស្គាល់សុគន្ធក៏សម្គាល់ឃើញថាទេសភាពខាងក្រៅបង្អួចប្រែជាចម្លែកដើមឈើហាក់បីដូចជាឈរស្ងៀមគ្មានចលនារស់រវើកតាមខ្យល់បក់នោះទេផ្ទៃដីពណ៌ខ្មៅងងឹតនិងសំឡេងល្វើយហាក់បីដូចជាមនុស្សរាប់រយនាក់កំពុងតែជជែកគ្នានៅក្នុងពេលតែមួយគេចាប់ផ្ដើមភ័យហើយស្រែកសួរអ្នកបើកបរថាពូកំពុងបើករថយន្តទៅណានឹងប៉ុន្តែអ្នកបើកបរបែរមុខមកហើយសុគន្ធចាប់ផ្ដើមស្រែកព្រោះមុខគេគ្មានភ្នែកនោះទេមានតែប្រហោងខ្មៅពីរនិងស្នាមញញឹមគួរឲ្យភ័យខ្លាចសុគន្ធព្យាយាមរត់ទៅទ្វារប៉ុន្តែទ្វារជាប់សោអ្នកដំណើរផ្សេងទៀតចាប់ផ្ដើមងាកមកសម្លឹងគេដោយមុខរបស់ពួកគេប្រែជាសាច់ស្អុយរលួយនិងភ្នែកហូរទៅដោយឈាមពួកគេនិយាយដោយសំឡេងល្វើយមកថាឯងមិនអាចចេញទៅណាបានទេសុគន្ធឌូអុកគូតដោយភាពភ័យស្លន់ស្លោរំពេចនោះគេបាននឹកឃើញដល់រឿងនិទានរបស់ជីតារបស់គេថាបើសិនជាជួបរថយន្តក្រុងមរណៈត្រូវតែប្រើភាពជឿជាក់និងភាពក្លាហានដើម្បីប្រឈមមុខសុគន្ធខំប្រមូលស្មារតីហើយស្រែកថាខ្ញុំមិនខ្លាចពួកឯងទេខ្ញុំនឹងមិនស្លាប់នៅទីនេះទេគេរើសកូនកំបិតតូចមួយចេញពីកំបោរហើយចាក់ទៅលើកៅអីដោយសង្ឃឹមថានឹងបំបែកអ្វីមួយ
ភ្លាមនោះរថយន្តក្រុងចាប់ផ្ដើមញ័រយ៉ាងខ្លាំងហើយសំឡេងយំស្រែកដ៏គួរឲ្យខ្លាចបានបន្លឺឡើងអ្នកដំណើរទាំងអស់បាត់ខ្លួនហើយអ្នកបើកបរបែរមកសោចខ្លាំងមុននឹងរាងកាយរបស់គេរលាយទៅជាខ្សែក្បាច់ទ្វាររថយន្តបើកភ្លាមហើយសុគន្ធលូតចុះចេញទាំងខ្លួនញ័រទៅត្រើតពេលសុគន្ធភ្ញាក់ឡើងគេឃើញខ្លួនគេនៅក្បែរចំណុតចាស់ដែលអាប់បានសាបសូន្យទៅហើយមានតែពន្លឺព្រះអាទិត្យទើបតែរះបញ្ចេញមកគេមិនដឹងថាអ្វីដែលកើតឡើងជាការពិតឬគ្រាន់តែជាសុបិននោះទេប៉ុន្តែនៅលើដៃរបស់គេមានស្នាមឆ្កូតច្បាស់ដែលហាក់ដូចជាស្នាមក្រញាំរបស់មនុស្សចាប់ពីពេលនោះមកសុគន្ធមិនដែលហ៊ានរងចាំរថយន្តក្រុងនៅចំណតនោះទៀតឡើយហើយអ្នកភូមិនៅតែខ្សឹបប្រាប់តគ្នាថាបើអ្នកណាជួបរថយន្តក្រុងមរណៈហើយនឹងមិនអាចរួចខ្លួនបានទេនោះព្រលឹងរបស់ពួកគេនឹងជាប់នៅក្នុងរថយន្តនោះជារៀងរហូត